ើយសូមនៅអង្គុយនឹងចង់ឲ្យកូនកូននៅក្បែរមេតាបេតានៅក្បែរជីដូននេះអាចធ្វើកិច្ចនឹងបានទេណាចឹងសូមអនុមោទនាចឹងសូមជិញរបស់អាចារ្យនិងអ្នកគ្រូស្នូលទេណាជិញមកលើតនិមោទទៀតដើម្បីស្នូលពីគុណមេតាបេតាម៉ែម៉ែកំភ្លៀងញុំអ្នកអ្នកស្មូតផងលើកដៃទៅផ្ទះសូមលើកដៃទៅផ្ទះម៉ាក់ប៉ះទេធំឃើញហ៎អនុមោទនាចាចាទៅធុកបាទហើយសូមកូនកូនទាំងអស់លោកឃើញដល់ថ្ងៃឃើញតាមណាហើយមានបាយបានលោកមិនបាច់លើកដៃសំពះទេទេណាបាទបាច់សំពះកូនវិញទេឥឡូវនេះដើម្បីឲ្យសំស្របនៅក្នុងកិច្ចកម្មវិធីដែលអាយដំប្រធានក្រុមការងារលោកបានចាត់ចែងឲ្យស្អាតស្អំសំល្អប្រពៃលេងនៅក្នុងពុទ្ធសាសនាផងជាប្រពៃនីខ្មែរផងចឹងអស់លោកបានដឹងហើយថាមេត្តាបិតានេះដែលមានគុណកាត់ថ្លៃពំបានលោកអ្នកប្រាជ្ញលោកធ្វើសេចក្តីឧបមាឲ្យយកភ្នំព្រះសម័យធ្វើជាដងស្លាប់ការយកទឹកនោះមហាសមុទ្រធ្វើជាទឹកខ្មៅយកផ្ទៃក្រឡាមហាប្រតិទីធ្វើជាក្រដាស់រៀបរាប់ពីគុណនៃមេត្តាបិតាឲ្យរឹកដងស្លាប់ការរីងទាំងទឹកសមុទ្ររលីទាំងផែនដីក៏ពុំស្មើនឹងគុណនៃមេត្តាបិតាឡើយនេះហើយបានជាព្រះអង្គលោកពលសរសើរថាមេត្តាបិតានេះគឺជាព្រះរបស់កូនចៅគ្រប់គ្នាអពង្កើតគឺមានតែម្នាក់លើលោកលិចាក់គ្មានដំណាក់ដងស្រឡាញ់រាប់អានកូនតាំងពីតូចកូនល្អឬខូចតុបតែងនេតាពេលកូនលំបាកតុបតែងចំបែងពុកយកខ្លួនឯងរាប់រងគនីពុកមិនសក់ចិត្តឃើញកូនវេទលាព្រះទ្រង់ឈ្នះមារហៅករណាពេលកូនបានសក់តុបតែងរីករាយព្រះពុទ្ធទាំងឡាយហៅមុខទីតាមិនដែរច្រណែននឹងកូនឡើយណាមានឈ្មោះព្រំមារពិតជាមិនខុសតុបតែងដាស់តឿនឲ្យកូនសិក្សាអប់រំវាសនាឲ្យបានពងពោះមិនទុកកូនប្រើស្វែងកូនអបយុធធចុងក្រោយនោះគឺអបិខាព្រះបង្កើតកូនគឺឈ្មោះថាឪមិនមែនព្រះនៅក្នុងសូរគាថាគុណឪមាននៅក្នុងខណ្ឌសន្តានកូនបានសកស្រានព្រោះឪជាព្រំរបស់ពិសេសគឺកូនឪទឹកឪបដូរជីវិតត្រង់សាងជំរំឪធ្វើការខ្លាំងនៅហត់ប៉ុនភ្នំតែសក់មនោរម្យព្រោះឃើញមកកូនម៉ែពុកមានគុណធ្ងន់ដូចគ្នាតែលោកឪពុកជាមេគ្រួសារឪពុកស្វែងរកថវិកាទុកធ្ងន់មកដឹកម្ដាយចិញ្ចឹមបុត្រឪពុកពុំបានពោពុះពិតជាមានគំនិតធំបំផុតត្រូវទ្រង់គ្រួសារមិនឲ្យស្រុតជ្រុងជ្រែងដល់បុត្រហើយទូលមានពុកបញ្ជូនកូនទៅសាលាកិច្ចការផ្សេងផ្សេងពុកបង្រៀនគុណធម៌សីលធម៌ពុកប្រាប់ព្រៀនចង់ឲ្យកូនមានខ្លាចកូនក្រពុកជាបង្គោលដ៏រឹងមាំកូនប្រុសស្រីពឹងលើចំហោពុកប្រដៅកូនដែលធ្វើល្អទៀងត្រង់ស្មោះសរតាំងធ្វើច្បាប់ពុកប្រាប់ទៅកូនខំរៀនពុកថាពុកគ្មានអ្វីនឹងប្រាប់
មានតែវិជ្ជាដែលជាទ្រព្យសម្រាប់រស់នៅគាត់តបសាសគាត់ឲ្យកូនប្រឹងក្រៀមគ្រប់គ្រប់គ្នាដើម្បីជាប្រយោជន៍នេះគឺជាគុណរបស់លោកអង្គពអ្នកម៉ែយកខ្នងបងកំបានថ្ងៃយកទ្រង់ខ្វាញ់ខ្វៃធ្វើជារកជាមនុស្សឲ្យកូនបានជ្រៅខ្នងម៉ែពងពងកូនសុខមនុស្សរកប្របតែសំខាន់គឺខ្លួនប្រាំងម៉ែតែម៉ែបង្វែរប្រៃជាត្រលប់ម៉ែខ្លាចភ្ជុំភ្លៀងក្រាញ់ខ្លាចកូនយំកូនរស់បានធំម៉ែអោពេញត្រៃកាលម៉ែក្រមុំម៉ែបាំងម៉ែបិទព្រោះតែកូនបិទម៉ែលែងហ៊ានខ្មាស់ម៉ែអោកូនបាញ់នៅមុខក្មេងចាស់ស្រឡាញ់កូនណាស់ស្មើនឹងជីវិតម៉ែអោតែកូនស្អាតម៉ែលែងខ្វល់គិតនេះហើយទឹកចិត្តរបស់អ្នកម៉ែម៉ែនៅក្បែរកូនស្ងួនលុនពិសីឆ្នាក់ថ្នមបងបីកូនថ្លៃប្រាំត្រោយញាតឈាមពីទឹកសក់គ្មានសក់ឡើយចិត្តគិតឲ្យស្បោយរើត្រោយឲ្យកូនទឹកណែជន់ជោខោធ្លាក់អត់អាក់ចិត្តម៉ែមិនស្នាក់ផ្នែកដំបត់ស្ងួនដើម្បីចរណៃម្ដាយថ្លៃស្ទើរសូនគេងគិតខ្លាចខ្លួនក្រែងកូនលំបាកអសោខ្លួនម៉ែប្រៃស្គមរិញរៃឈឺសក់សរសៃរាល់ថ្ងៃអត់ស្រាស់ព្រោះម៉ែខំប្រឹងស្មានពេលសម្រាប់ប្រឹងប្រែងរកប្រាក់ចិញ្ចឹមជីវ៉ាកាលកូននៅតូចម៉ែឆ្នាក់ឆ្នោចិញ្ចឹមបីបងដល់ករណាងូតទឹកបញ្ចុកមហោបាហាកូនឈឺពេលណាម៉ែលំបានពុករត់រកពេទ្យទាំងភ័យព្រួយរីម៉ែបីស្ទួយកូនគ្មានស្រាស់លិខិតខ្លួនឈឺម៉ែបរិជ្ញាលះពេលសម្រាប់ព្រោះមេតាសរុបតាំងពីកូនចាប់ផ្ទៃលោកធំដឹងក្តីមកកាលណាពុកម៉ែពង្រៀនសពកិច្ចការរួចឲ្យប្រាតាមជាន់ឆ្នាក់ពុកម៉ែជាព្រំជាទេវតាជាពុកពីចាអាហនយៈរងបាបជួសកូនដោយស្មោះស្ម័គ្រលើលោកមានអ្នកណាស្មើបានទោះយកសម្បត្តិស្ដេចចក្រពត្តិមកដោពង្រត់កូនកល្យាណពីពុកម៉ែទៅពិតពំបានលោកមិនសកសានដោកូនឡើយទោះយកផែនដីធ្វើក្រដាស់ភ្នំច្រើនក្រៃក្រាស់ធ្វើបកកាយកទឹកសមុទ្រមកហុកកម្មាសរសេរអក្ការាចារពីគុណលោកអ្នកទាំង4ក៏មិនគ្រប់កូនរស់ក្រមនុស្សសុខពីគុណគុណទុកណាម៉ែទឹកជាធនឈ្មោះព្រះអរហន្តត្រូវជាខុសទៅណាសូមអនុមោទនាបាទហើយសូមកូនកូនទាំងអស់ថ្វាយបង្គំមេត្តាបណ្ដាយើងបញ្ដងស្មារតីទៅណាបាទសូមអញ្ជើញអ្នកខាងក្រោមទៅផងទៅណាតំណាងថ្វាយបង្គំស្មារតីគ្នាទៅបាទបាទហើយសូមកម្មាទុះជាមួយខ្ញុំចាប់សពគ្រប់ទៅនឹងមានពិធីកិច្ចស្មោកបន្តហើយកូនចាំងថាតាមទាំងអស់គ្នាទៅណាបានថាទាំងអស់គ្នាលឺឮនឹងពិធីកម្មាទុព្រះតេភគវីភន្តេភគវីខ្ញុំសាងសទ្ធាខ្ញុំសាងសទ្ធារក្សាសីលារក្សាសីលាសូមទៀនម្ដាយរាសូមទៀនម្ដាយរាកុំឲ្យម្ដាយព្រាត់កុំឲ្យម្ដាយព្រាត់ឈាមម្ដាយជាធ្លុកឈាមម្ដាយជាធ្លុកសក់ម្ដាយជាវាត់សក់ម្ដាយជាវាត់កុំឲ្យម្ដាយព្រាត់កុំឲ្យម្ដាយព្រាត់ពីទ្រង់កូនទៅពីទ្រង់កូនទៅកាលកូននៅតូចកាលកូននៅតូចស្រីយំក្រលួយស្រីយំក្រលួយអ្នកមេថ្នមពៅអ្នកមេថ្នមពៅលើកឡើងភូតទឹក
លើកឡើងភ្នូទឹកលើកដាក់លើផ្លូវលើកដាក់លើផ្លូវឲ្យដោះកូនបៅឲ្យដោះកូនបៅអែមហើយពិសាអែមហើយពិសាគុណនេះគុណណាគុណនេះគុណណាគុណព្រះមេត្តាគុណព្រះមេត្តាបៃតាស្ងួនស្រងបៃតាស្ងួនក្រងស្រឡាញ់អស្ចារ្យស្រឡាញ់អស្ចារ្យពីពុនហៅហានពីពុនហៅអានកុំឲ្យឃើញឋានកុំឲ្យឃើញឋាននរោគនងរោគលោកអហើយនេះកូនសុំបន្ទុនកាយនេះកូនសុំបន្ទុនកាយវាចាទាំងឡាយគ្រប់គ្រប់ប្រាណវាចាទាំងឡាយគ្រប់គ្រប់ប្រាណព្រមទាំងមនោគឺសន្តានព្រមទាំងមនោគឺសន្តានចិត្តកូនស្មោះស្ម័គ្រចំពោះលោកចិត្តកូនស្មោះស្ម័គ្រចំពោះលោកសុំលោកអភ័យនៃទោសាសុំលោកអភ័យនៃទោសាដោយមានករណាដល់កល្យាណដោយមានករណាដល់កល្យាណឲ្យកូនប្រុសស្រីទាំងអស់បានសុខសាន្តឲ្យកូនប្រុសស្រីទាំងអស់បានសុខសាន្តចាប់តាំងពីពេលនេះតរៀងទៅចាប់តាំងពីពេលនេះតរៀងទៅបាទសូមថ្លែងគុំម្ដងទៀតទៅណាបាទដោយសេចក្តីគោរពហើយបន្តបន្តចុះទៅសូមអញ្ជើញអ្នកគ្រូដើម្បីស្មោតនៅអត្តន័យខ្លឹមសារនៃគុណបាទតាជើងមកឬយ៉ាងម៉េចឲ្យចាំដល់ស្មោតទៅតែគុំជើងស្មោតទៅអាសុំយើងទៅចាំគាត់ឲ្យទៅឲ្យគាត់ទៅទៅបានដល់នេះស្អប់ស្មោតមួយសិនសូមអនុមោទនាកូនកូនលោកដែលបណ្ដំទាំងអស់គ្នាចា៎យើងខ្ញុំនឹងពណ៌នាអំពីគុណមេត្តាបេតាចា៎ដែលមានអត្ថន័យដូចតទៅសូមអនុមោទនាអនុមោទនាលោកអើយស្ដាប់គុណមេត្តាបេតាទាំងអស់គ្នាបហពតមេត្តាนั่งไปดาก็นักคลอดสาเปกอมบายตั้งปีก่อนกาเอิดเมียนรูปกายโลกLet hát đẹp
ប្រានបងគុំបាទីព្រះហង្សែមសានតងខោះប៉ុនម៉ានសំប្រណៃម្ចាស់អើយកាលកូនណាត្រហយំលោកស្ទុំមកណំត្រកងបីជ្រៀងបំពេកូនដោយប្រំប្រៃដោយចិត្តមែត្រីម៉ែកាន់ម៉ែស្រវាលៀងដោយហាត់ថាអត់ចិនឆ្អិនមៀតដាមានគុណណាកាំងរណាបៃតាមានគុណវិញសាំងលុនបូនសូមគោរពព្រះគុណទាំងអន់សូមព្រះសពបានខ្សែមសានហេតុនឹងកូនសមអើយអត់ទាំងផសារផលបន្តែកូនបានសាងធ្វើប៉ុនមិនជួនទៅលោកសូមលោកទទួលអីសោមនោះ
ិត្តកូនត្រង់ស្មោះចំពួងជាអង្គដោយកូនបានពលពីអង្គសច្ចាំងជូនទៅលោកអ្នកក្រៀននឹងហអនុមោទនីបាយគុំគាត់3ដងហើយបាយគុំ3ដងទៀតណាអសុំកូនកូនសុំកម្មាតកុំហុកហុកស្គមស្គមមិនដំណំដោយពីពេចរំលឹកដោយវិជ្ជាសំដីទៅកាន់លោកបានម៉ាត់រាប់តងប្រឡងមកព្រៃលោកខុសចិត្តលោកកំពុកឆាយចិត្តតាមដែរមិនត្រីចិត្តចឹងណាសូមមេត្តាបេតាកុំប្រកាន់ទោសអូនដំណើរកូនពេលនេះតបទៅកូនសុំថ្លៃបង្គំយ៉ាងស្មោះចំពោះព្រះដើមជាព្រះដ៏ឆ្នើមក្នុងលោកាគឺពិតជាមនុស្សនិងទេវតាកូនថ្លៃបង្គំទៅកាលណាកើតលៀបដូចជាចាស់កាន់ប្រាក់ដូចជាកោរោចិត្តមានចិត្តបានសុខសានរហូតតរៀងទៅសុំថ្លៃបង្គំ3ដងទៀតសាទថ្លៃម្ដងទៀតទៀតណាបាទអរគុណហើយសុំចូលទឹកនឹងលៀងប្របាទាជួនមេតាបេតាទៀតទៀតណាលៀងដៃលៀងជើងគាត់ទៅទៀតណាហ្នឹងហើយជីកិច្ចហ្នឹងហើយសុំគោរពទៀតទៀតណាហើយក្នុងឱកាសពេលនេះគុំសុំមួយទៀតគេឲ្យសុំលៀងមាត់លៀងកលៀងពីលៀងពេញលៀងកិច្ចសន្យាដែលសច្ចាផ្សងពងទៅថ្វាយបង្គំមេត្តាបិតាឥឡូវនេះបានថ្វាយបង្គំដូចមាត់ប្រកាសដូចថាឲ្យសុំទេវតាបារមីវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកដែលលោកខ្លាំងពូកែសុំយកត្រាំងពេជ្រពេជ្រចរណៃកត់ត្រាកូនប្រុសចុះឈ្មោះកូនស្រីក្នុងឱកាសពេលនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាលំដាប់ចាប់ពីពេលនេះវេលានេះតទៅមួយទៀតដោយឯកឧត្តមលោកបានបង្កើតកម្មវិធីកតញ្ញូកតវេទីចំពោះកូនប្រុសស្រីចំពោះមាតាបិតាក្នុងឱកាសពេលនេះសូមបុណ្យកុសលទាំងអស់នេះសូមជួយបដិសទឋានសូមជួយជ្រោមជ្រែងដល់ឯកឧត្តមសូមឲ្យមានសុខភាពល្អជាពិសេសមានអំណាចទស្សនាជ្រាលជ្រៅនិយាយពីស្ដាប់ប្រាប់ទៅតាមហានពីឈប់ធ្វើកិច្ចការងាររាល់ថ្ងៃយប់សូមឲ្យជួបគ្រប់ចំពោះទិលាជ័យបានសុខបានសេរីចាប់ពីពេលនេះវេលានេះមកនេះតរៀងទៅអស់បានអរគុណអញ្ចឹងហើយសូមកិច្ចគាត់ចុះទៅវិញទៅដើម្បីឲ្យក្រុមការងារលើកប្រឡងនេះដើម្បីជូនឯកឧត្តមនោះគាត់បានជូនរបស់នោះជូនគាត់ឲ្យទៅណាថ្ងៃបាទជូន